the viral Japanese mascara. How great these Asian mascara. Favorite makeup. I really like it. Mascara Kiss Me គឺជាផលិតផលដែលល្បីខ្លាំងមែនទែនហើយ packaging គេគឺស្តៀងគ្នាអញ្ចឹងពេលខ្លះនៅពេលដែលយើងចង់ទិញគឺវាហៀងបាក់តិចអញ្ចឹងឯងនឹងខ្ញុំមក review ឲ្យអ្នកទាំងគ្នាមើលថាតើវាមានប្រភេទអីគេខ្លះសារមុខកោងនឹងវាមាន2ប្រភេទហើយមួយគ្រាន់តែធន់នឹងទឹកមួយទៀតអត់ធន់នឹងទឹកឯងអញ្ចឹងឯងនឹងខ្ញុំ review មុខដែលជាលក្ខណៈធំសម្រាប់អ្នកដែលមានរោមភ្នែកដកស្មើគ្នាឬក៏ចង់ផាត់មុខជាលក្ខណៈធម្មតាគាត់អាចប្រើពួកនឹងបានពួកប្រភេទ mascara មួយទៀតមុខវាហៀងកោងហើយហៀងខេះហ៎ហើយមាន2ប្រភេទមួយធន់នឹងទឹកខ្លាំងហើយនឹងមួយទៀតគឺជាលក្ខណៈធម្មតាខ្ញុំមកសាកអាធន់នឹងទឹកខ្លាំងចំពោះ mascara មួយនោះនៅពេលដែលយើងលាបហើយគឺរោមភ្នែកយើងកោងងហើយខ្រាស់ទៀតថា mascara នឹងធន់នឹងទឹកខ្លាំងអញ្ចឹងខ្ញុំមកបាញ់ spray ឲ្យអ្នកទាំងគ្នាមើលគឺនៅជាប់ងអញ្ចឹងតែហ្មងហើយបើថាខ្ញុំធ្វើញីតិចតិចទេអ្នកទាំងគ្នាមើល contact lens ខ្ញុំដឹងហើយគឺវាឡើងកវីចេញមកខាងក្រៅមកដើម្បីលាងសម្អាតវាគឺគេមាន mascara ដើម្បី remove mascara នឹងចេញឲ្យស្អាតហ្មងគ្រាន់តែយើងធ្វើការសិតសិតដូច mascara នឹងទៅគឺវាលាយ mascara នឹងភ្លាមភ្លាមហ្មងមិនបាច់រងចាំ1នាទី2នាទីទេគឺវាជ្រះចេញមកអស់ហ្មងនិយាយទៅគ្រាន់តែសិតភ្លាមគឺវាលាយ mascara នឹងចេញមកអស់លីងហ្មងហើយបើសិនជាអ្នកទាំងគ្នាមាន mascara ខ្លួនឯងយើងចង់ឲ្យ mascara យើងនោះងោដោយពពួក Kiss Me ដែរគឺយើងអាចប្រើជា mascara base នេះបានលាប mascara នឹងហើយយើងប្រើ mascara យើងពីលើម្តងទៀតណាដើម្បីឲ្យវាងោហើយនឹងជាប់បានយូរ